សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះតនេចង់មកស្ទូចត្រីក្រាញឆ្លៀតពី3ម៉ោងអញ្ចឹងណាហើយថ្ងៃនេះដែរខ្ញុំលេងចំណីរបស់វៀតណាមកញ្ចប់ប៉ុកខៀវបងប្អូនអាចសាកល្បងបានខ្ញុំយកនុយហ្នឹងមកកៅផងយកមកស្ទូចផងឥឡូវជាមុនដំបូងខ្ញុំយកនុយហ្នឹងចាក់មកបន្តិចសិនខ្ញុំយកមកកៅតាក់ទាញត្រីឲ្យមកប្រឡងយើងអញ្ចឹងណាបងប្អូនខ្ញុំលេងមកបន្តិចហើយខ្ញុំលេងមួយទឹក ទឹកមិនដាក់ច្រើនពេកទេតែមកល្មមឲ្យវាលបាយចូលគ្នាអញ្ចឹងឲ្យវានៅរៀងហៀយហៀយពេលយើងបោះទៅវាស្រួលវាចូលទឹកទៅវាហុយហ៎បងប្អូនបាទដូចក្នុងឃើញវីដេអូអញ្ចឹងខ្ញុំលាយទឹកតិចសិនខ្ញុំមើលបរិមាណវាមកល្មមខ្ញុំកូរតាមបងប្អូនចង់លេងបងប្អូនចង់យកនុយនឹងកៅក៏បានឬក៏យកចំណីកូនមន់កៅមុនក៏បានប៉ុន្តែដោយសារខ្ញុំអត់មានចំណីកូនមន់ ខ្ញុំយកនុយនឹងស្ទូចផងកៅផងនៅក្នុងរូបភាពនេះខ្ញុំលាយទឹកតែប៉ុណ្្នឹងឯងវាលបាយរៀងរាយរាយបន្ទាប់មកខ្ញុំបោះចូលទឹកបាទអញ្ចឹងឯងបងប្អូនទស្សនាមើលថានុយនឹងមានប្រសិទ្ធភាពឬអត់ចាប់ទស្សនាមើលចុងវីដេអូ។